ក្រសួងសុខាភិបាលបានឲ្យដឹងថាថ្ងៃនេះកម្ពុជាបន្តរកឃើញអ្នកឆ្លងជំងឺកូវីដ-19ចំនួន8នាក់និងជាសះស្បើយចំនួន10នាក់ក្រសួងសុខាភិបាលនៅថ្ងៃទី7ខែកញ្ញាឆ្នាំ2022នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងជំងឺកូវីដ-19ចំនួន8នាក់និងជាសះស្បើយចំនួន10នាក់ សូមជម្រាបថាកត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី7ខែកញ្ញាឆ្នាំ2022កម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដ-19សរុបចំនួន1,បីពាន់ប្រាំមួយរយប៉ែតសិបប្រាំពីរនាក់អ្នកជាសះស្បើយសរុបចំនួន1,បីពាន់ប្រាំមួយរយសាសិបពីរនាក់ស្លាប់សរុបចំនួន3,ហាសិបប្រាំមួយនាក់